ិលដើមអាផ្លិតបាត់ហ៎ម៉ែខ្ញុំបីឆ្កែទៅណានោះខ្ញុំបីឆ្កែទៅរកឆ្កែហ្នឹងហ៎បីឆ្កែរកឆ្កែបីឆ្កែនៅដៃទៅរកឆ្កែណាបាត់ឆ្កែខ្ញុំបាត់ឆ្កែទៅមើលឆ្កែខ្ញុំវាបាត់ឆ្កែដែរនេះកូនឆ្កែណានេះមកពីណាមកពីណីនេះចានេះមុខដូចផនខ្ញុំមកទេអឺចានោះមិនដូចឆ្កែខ្ញុំម៉េចអាចាស់ស្ទីនអូអានេះចាស់ស្ទីនឆ្កែខ្ញុំតើអើមកពីណាមករមករឆ្កែទៅចាយកវិញទៅចាអូចាស់ស្ទីនតើណែកូនមានពុកបាត់មុខតែមកផ្លេតមុខឲ្យស្លេកជាអញ្ចឹងអូហើយស្លេកពាក់ទៅណានោះលោកអេតកែធំបាសក្នុងភូមិណាមិនល្បីអ្នកមានអូជួលធំបាសអត់ឆ្នាំនេះជួលតែមិនយកបាន20000ថ្លៃម្លេះចា5000ណាចាទុកគ្នាអើទុកមួយអូកូនមានឪពុកឯខំតដើររោអូអាចាស់ទីណាយាយមើលឯខំម៉ែរឿងអីហាឥឡូវឯងទៅម៉ាសាមុខអត់ទៀតតែញ៉ែស្រីក៏អត់បាទថារំបីឲ្យរំចេះអូខូចណាស់ឯចោលគាត់ទៅរំសោះធ្វើហឹកណាស់ឯចោលវាចង់រំវាព្រមប្រាប់ឯងលើមុខសពូនហ្នឹងហ្នឹងចាក់មកស្វាគមន៍ពុកម៉ែបងប្អូនលោកតាលោកយាយអើយចម្រៀងបទថ្មី3ឆ្កែចូលរំមកអញ្ជើញកលាស់ហើយនឹងក្រមុំហើយចូលរំទាំងអង្គគ្នាហើយបាត់ពេជ្រសភាកំពង់តែល្បីហើយ2018 3ឆ្កែចូលរំហើយអូម៉ាយហើយអូស្អាតស្អាតណាស់នោះអូចាហូបអីក៏ឆ្លោះឆ្លោះម្លេះលោកព្រះហើយសង្ស័យតាកតក់ឲ្យដើមជីកទេនេះអូមកចោលដាក់មកចោលបាត់មកដល់ហូមហេទៀតថាគាត់ទៀតហ្មងខ្ញុំវាឆ្កែអងអើយប៉ុន្តែថាចាក់បាត់អីក៏បានបាត់អីក៏រងចាក់សាក់មើលម៉ាឆ្នាំនេះសំរាមឲ្យឆ្ងាញ់នេះមើលសឡាញ់បាត់មកសឡាញ់បាត់អីក៏បានដែរមកតែស្ទាយខ្ញុំដូចជារៀងខខគេស្ទាយអីនំសុំតោះពុកម៉ែសុំបីឆ្កែរួមណាចាក់បាត់អីខ្ញុំរួមបាត់នឹងព្រោះថាឆ្នាំនឹងបីឆ្កែចូលរួមបាត់អីក៏បានបាត់អីក៏រួមណាបាត់អីក៏រួមណាបាត់អីក៏រួមណាI'm sorry, I'm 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 sorry,
៣ឆ្កែចូលរួមមួយមួយដាក់ទៅបងអើយសុំរួមឲ្យឆ្ងាញ់៣ឆ្កែចូលរួមពូមីងកំប្រកាន់បងប្អូនត្រូវចាំឆ្នាំនឹងឆ្នាំចូលកុំចាប់តោះចាក់បត់អីខ្ញុំរួមបត់នឹងព្រោះថាឆ្នាំនឹង៣ឆ្កែចូលរួមបត់អីក៏បានខកខានពីបទចម្រៀងថ្មីថ្មីរបស់ផលិតកម្មរស្មីហងមាសសូមចូលទៅកាន់ Channel YouTube រស្មីហងមាសរួចអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់កុំព្យូទ័រសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច